Audio Jungle. Kerubung Paulum Rizzo Pujetino kumpung tfu audara cina merubah kerumbatot muan kenimi Tottenham hemat sebab menek kelaci kelakau dan nomokan kerumbatot beri sang semang monki bakot terlalu tentang. Lum Rizzo Pujetino terban kirika tak kerun yang pernah cun di kelakau Deli Ali. Jepang mui dan bayarut kecing pi kerumbatot muan kenimi Tottenham hemat sebab dan bayi mau curum jumlah kawan naik kerumbatot beri sang semang jumlah weng. Jasa yang lumuri zao puji tino kumpung restart naik kerongka pipi sang jumlah klub barang mui ni. Dan bayi tutup badam naik jenia jatka kerum tamai kera pilu tamai tuce terban badan ceng pi dam naik. Kurum lepon naik tak kerubung vangrum ni bandi cupi kangi cap tang pi terban badan ceng naik kerumbatot muan klimit ho tanah hemat sepah kalpi dabai kaimun. Hoi cap tang pi pe nemo kota yang terban pijop temenik temenau jim ni jumlah kerumbatot Manchester United semrapka jumlah dam naik rebalu oleh kena soksia. តាតូជាណាលោកភូជេទីណូឥឡូវនេះបានត្រៀមខ្លួនរៀបស្រេចដើម្បីទទួលយកការដឹកនាំក្រុមដែលគាត់ធ្លាប់បានប្រកបអាជីពជាកីឡាករនៅលើធ្លោមួយរូបនៅទីនោះនៅក្នុងអំឡុងឆ្នាំ2001ដល់ឆ្នាំ2003ហើយជាណាមិញវាត្រូវបានគេយល់ទៀតថាគាត់បានផ្ទេដំបងរបស់គាត់ដែលអាចនឹងធ្វើឡើងសម្រាប់ក្រុមបាតតបរីសាំងសេម៉ាំងគឺនឹងខ្លាចជាកីឡាករម្នាក់នៅក្នុងចំណោមអតីតកីឡាករបស់គាត់នៅក្រុមបាតតមនខ្នីមេថូសិនហេមអត់ស្ពើ គបញ្ជាផលិតកម្មគីឡាករដេលីអាលីតែងតែបានលេងនៅជំរឿនដំបងក្រោមការដឹកនាំរបស់គ្រូបង្វឹកលោកមូរីសេអូភូជេទីណូប៉ុន្តែរូបគេហាប់មិនទទួលបានការពេញចិត្តពីសំណាក់គ្រូបង្វឹកបច្ចុប្បន្នលោកជូសេមូរីញ៉ូនោះទេដោយអាចបង្ហាញខ្លួនបានត្រឹមតែ5%ប៉ុណ្ណោះនៅក្នុងរដូវកាលនេះអេម៉ូសិន គ្រូបង្វឹករ៉ូមីកាអាទេតាបានទម្លាយថាអសត់ពិសេសសម្រាប់ស្ដារស្ថានភាពក្រុមនេះពេលនេះគឺមានតែយុទ្ធនាការក្រុមបាតតោខ្យូឆែលស៊ីតែប៉ុណ្ណោះគ្រូបង្វឹករបស់ក្រុមបាតតោកំពុងថមអាស្ណុលលោកមីកាអាទេតាដែលបច្ចុប្បន្ននេះកំពុងតែប្រឈមមុខទៅនឹងហានិភ័យធ្ងន់ធ្ងរពលគឺអាចនឹងត្រូវបណ្ដឹងចេញពីតំណែងប្រសិនបើក្រុមបាតតោកំពុងថមត្រូវកាត់ឈ្មោះទៅលេងនៅលីកទី2ខណៈដែលបច្ចុប្បន្ននេះពួកគេកំពុងតែគៀ
ការធ្លាក់ចុះយ៉ាងខ្លាំងចាប់តាំងពីបានរដូវកាលថ្មីព្រោះ14ប្រកួតដែលបានលេងពួកគេបានយកជ័យជំនះត្រឹមតែ4ប្រកួតស្មើពីប្រកួតនឹងចាញ់រដូវទៅ8ប្រកួតឯណោះរីឯស្ថិតិប្រកួត5ប្រកួតចុងក្រោយវិញគឺចាញ់4ប្រកួតនិងស្មើ1ប្រកួតទន្ទឹមនឹងនេះផងដែរក្រុមបាល់ទាត់កាំភ្លើងធំអាសណូក៏ត្រៀមនឹងបើកទ្វារកីឡដ្ឋាន Emirates Stadium ដើម្បីស្វាគមន៍ក្រុមបាល់ទាត់តោឃ្យូ Chelsea សម្រាប់ការប្រកួតនេះរំលងអាទិត្យម៉ោង 12:30 នាទីយប់ឈានចូលដល់ថ្ងៃទី27ខែធ្នូនេះផងដែរហើយមុននឹងចូលដល់ការប្រកួតមួយនេះអ្នកចាត់ការក្រុមលោក Mikel Arteta បានសារភាពថាបច្ចុប្បន្ននេះដើម្បីគ្រប់គ្រងស្ថានភាពនិងរក្សាលំនឹងនៃក្រុមទាំងមូលបានគឺពិតជាត្រូវការកម្លាំងចិត្តខ្លាំងណាស់ព្រោះក៏លោកមកពួកយើងតែងតែទទួលនៅបរាជ័យជាប់ៗគ្នាដូច្នេះទើបតម្រូវឲ្យមានការលើកទឹកចិត្តនៅក្នុងក្រុមលោកបានបន្ថែមទៀតថាគ្រប់ការប្រកួតគឺពួកយើងមានសម្ពាធខ្លាំងណាស់ព្រោះគ្រប់យ៉ាងគឺពោពេញទៅដោយការខកចិត្តហើយពួកយើងទទួលរងនឹងការខកចិត្តដូចគ្នាដើម្បីជួយឈ្នះរឿងទាំងអស់នេះពួកយើងគឺមានតែព្យាយាមលើកទឹកចិត្តនិងជឿជាក់លើខ្លួនឯងនិងមិត្តរួមក្រុមទាំងមូលដើម្បីឲ្យពួកគេទទួលបានភាពសប្បាយរីករាយនៅក្នុងការប្រកួតដោយពីមុនឡើងវិញហើយនៅពេលនេះគឺដើម្បីធ្វើឲ្យរឿងទាំងអស់នោះខ្លះជាការផុតបានគឺការយកឈ្នះទៅលើក្រុមបាល់ទាត់តោឃ្យូ Chelsea គឺជាឱសថដ៏មានប្រសិទ្ធភាពបំផុតសម្រាប់ក្រុមរបស់ពួកយើងដើម្បីស្ដារមុខមាត់ក្រុមរបស់យើងឡើងវិញបាទនេះគឺជាការលើកឡើងរបស់គ្រូបង្វឹកលោក Mikel Arteta ដែលជាអ្នកចាត់ការទូទៅរបស់ក្រុមបាល់ទាត់កាំភ្លើងធំ Arsenal ខណៈដែលលោកបានលើកឡើងថាដើម្បីស្ដារមុខមាត់ក្រុមឡើងវិញគឺមានតែយកឈ្នះទៅលើក្រុមបាល់ទាត់តោឃ្យូ Chelsea នៅក្នុងការប្រកួតនៅចុងសប្តាហ៍នេះតែប៉ុណ្ណោះក្រុមបាល់ទាត់តោឃ្យូ Chelsea ត្រៀមលក់ចេញកីឡាករនៅក្នុងក្រុមរបស់ខ្លួនចំនួន7រូបដើម្បីអាចមានលទ្ធភាពក្នុងការនាំយកតារាឆ្នាំ2រូបនេះចូលក្រុមវិញក្រុមបាល់ទាត់តោឃ្យូ Chelsea ហាក់បានវិលត្រឡប់ទៅរកទម្រង់លេងដើមរបស់ពួកគេវិញហើយបន្ទាប់ពីអាចផ្ដួលក្រុមបាល់ទាត់ West Ham ក្នុងលទ្ធផល 3-0 នៃទឹកដី Stamford Bridge ក្រោយបរាជ័យពីប្រកួតជាប់ចុះគ្នាជាសញ្ញាក្រុមបាល់ទាត់តោឃ្យូ Chelsea ធ្លាប់មានភាពមមាញឹកយ៉ាងខ្លាំងអំឡុងទីផ្សារដដូកាលពីរដូវកាលកន្លងទៅដែលបានចំណាយទឹកប្រាក់អស់ប្រមាណ200លានផោនស្របពេលដែលក្រុមបង្វឹកលោក Frank Lampard កំពុងសម្លឹងរកមើលការកសាងក្រុមមួយដែលអាចមានសមត្ថភាពក្នុងការឈ្នះពានរង្វាន់នៃរដូវកាលនេះប៉ុន្តែទោះជាយ៉ាងណារដូវកាលដដូកីឡាករដែលនឹងត្រូវបើកដំណើរការឡើងវិញនៅខែមករាខែមុខនេះវានៅតែអាចមើលឃើញថាក្រុមបាល់ទាត់តោឃ្យូ Chelsea នឹងធ្វើសកម្មភាពរបស់ពួកគេបន្តទៀត
ជួយនឹងការទិញចូលក៏ដូចជាការលក់ចេញកីឡាករនៅក្នុងក្រុមមួយចំនួនផងដែរហើយយ៉ាងណាមិញបើយើងទៅតាមអ្នកកាសែតល្បីឈ្មោះ២សារព័ត៌មាន Sky Sport បានចុះផ្សាយថាកីឡាករក្រុមបាល់ទាត់ Tokyo Chelsea ចំនួន7រូបដែលនឹងត្រូវលក់ចេញនៅក្នុងខែមករាខាងមុខនេះព្រោះថាគ្រូបង្វឹកលោក Frank Lampard ចង់កាត់បន្ថយកីឡាករដែលគាត់មិនសូវបានយកមកប្រើប្រាស់ឡើយហើយក្នុងចំណោមកីឡាករទាំងនោះដែលត្រូវបានគេរាយការណ៍ថាដែលមានដូចជាកីឡាករ Andre Christensen កីឡាករ Jorginho កីឡាករ Marco Alonso កីឡាករ Robert Lee កីឡាករ Danny Drinkwater និងកីឡាករ Victor Moses ជាដើមលើពីនេះមូលហេតុដែលកីឡាករទាំង7នាក់នេះត្រូវបានក្លឹបមានបំណងក្នុងការលក់ចេញនោះគឺដើម្បីផ្តល់ឱកាសដល់ពួកគេនៅលទ្ធភាពដើម្បីអាចព្យាយាមចុះហត្ថលេខាទៅលើកីឡាករចំណុះថ្មីដូចជាកីឡាករខ្សែបម្រើ Declan Rice របស់ក្រុម Burton West Ham និងកីឡាករខ្សែប្រយុទ្ធរបស់ក្រុម Bartot Borussia Dortmund កីឡាករ Erling Haaland មកជាមួយវិញអេម៉ូសិនគុំជម្រើសមួយអ្នកដែលអូបរឿងក្រុមបាត់ទាត់កំលឹកធំអាសនោនិងក្រុមបាត់ទាត់តៅឃឿ Chelsea មុនត្រូវតតាំងគ្នានៅរាត្រីនេះការប្រកួតរឿងក្រុមបាត់ទាត់កំលឹកធំអាសនោនិងក្រុមបាត់ទាត់តៅឃឿ Chelsea សម្រាប់ជុំទី15នឹងត្រូវធ្វើឡើងនៅរំលងអាទ្រីតវិលេម៉ង 12:30 នាទីយប់ឈានចូលដល់ថ្ងៃទី27ខែធ្នូនៅឯកីឡដ្ឋាន Emirates Stadium មុននឹងឈានដល់ការប្រកួតខាងលើយើងសូមធ្វើការបង្ហាញនូវជម្រើសដ៏មួយរូបល្អបំផុតដែលផ្គុំឡើងដោយកីឡាកររបស់ក្រុមទាំងពីរខណៈដែលក្នុងនោះមានកីឡាកររបស់ក្រុមបាត់ទាត់កំភ្លើងធំអាសនោតែពីររូបប៉ុណ្ណោះនោះគឺកីឡាករប៊ូកាយូសាខានិងកីឡាករឃីរិនឆៃអានីគួរមកផ្នែកថាសម្រាប់ស្ថិតិ5ប្រកួតចុងក្រោយរវាងក្រុមទាំងពីរគឺក្រុមបាត់ទាត់កំភ្លើងធំអាសនោធ្លាប់ឈ្នះ2ប្រកួតស្មើ1ប្រកួតនិងចាញ់2ប្រកួតខណៈដែលជម្រើសដំបូងមានដូចជាកីឡាករអេឌូតម៉ង់ឌីសម្រាប់តំណែងអ្នកចាំទីខ្សែការពីមានកីឡាករប៊ូគីយ៉ូសាកាឃីរិនឆៃនីទីអ្ហ្គោស៊ីលវ៉ានិងកីឡាករសេសាអាផលិកជូតាបម្រើមានកីឡាករម៉ាសូណោនកីឡាករអេនកូឡូកុងតេនិងកីឡាករម៉ាតេអូកូវ៉ាស៊ីគណៈដែលតំណាងប្រយុទ្ធមានកីឡាករថាមីអាប្រាហាំកីឡាករធីម៉ូវ៉ាណានិងកីឡាករគ្រីស្ទីនផូលីស៊ីកអេម៉ូសិនលោកវិចិត្រសន្ធិបានជឿជាក់ថាគ្រូបង្វឹកលោកមូរីសូភូជេតេណូនឹងមិនទៅណាឆ្ងាយពីដំណែងជាគ្រូបង្វឹករបស់ក្លឹបកំពូលមួយនេះនោះទេបើជាទៅតាមលោកវិចិត្រសន្ធិបានរំពឹងថាគ្រូបង្វឹកលោកមូរីសូភូជេតេណូនឹងវិលត្រឡប់ទៅកាន់ក្របខ័ណ្ឌឡាលីកាវិញជាមួយនឹងការបញ្ចប់ទៅធ្វើជាគ្រូបង្វឹករបស់ក្រុមបាត់ទាត់រៀលម៉ាឌ្រីតក្នុងពេលណាមួយជាក់ជាមិនខានជាសេចក្តីបារម្ភសិនជាអាសង្គ្រាមនេះនៅមិនទាន់មានការងារថ្មីនៅឡើយនោះទេចាប់តាំងពីបានផ្ដាច់ចំណែកតំណងជុំនឹងក្រុមបាត់ទាត់មុនគ្នាមានថូតធែមតស្ពើកាលពីខែវិច្ឆិកាឆ្នាំ2019កន្លងទៅប៉ុន្តែទោះជាយ៉ាងណាលោកមូរីសូភូជេទៅនៅបានភ្ជាប់ចំណែកតំណងយ៉ាងខ្លាំងជាមួយនឹងការផ្លាស់ទៅកាន់ក្រុមបាត់ទាត់អេរីម៉ាឌ្រីតក្នុងអំឡុងពេលដែលគាត់បានប្រកបអាជីពនៅក្នុងក្របខ័ណ្ឌព្រីមលីកគណៈពេលដែលគាត់ក៏ទទួលបានការចាប់អារម្មណ៍ពីសំណាក់ក្រុមបាត់ទាត់ Manchester United ផងដែរហើយជាណាមិញលោក Victor Sanchez ដែលធ្លាប់បានលេងនៅក្រោមការដឹកនាំរបស់ Luis Enrique Pochettino នៅក្រុមបាត់ទាត់ Espanyol បានជឿជាក់ថាក្រុមបាត់ទាត់ Real Madrid នៅតែបន្តមានចំណាប់អារម្មណ៍ទៅលើគ្រូបង្វឹករូនីជានិច្ចហើយពួកគេនឹងតែងតាំងគាត់នៅពេលណាមួយជាជាមិនខានលើពីនេះ Victor Sanchez បានប្រតិកម្មសារព័ត៌មាន Marca ថាគាត់គឺស្ថិតនៅក្នុងពេលដែលល្អបំផុតមួយនៅក្នុងអាជីពរបស់គាត់ខ្ញុំគិតថាគាត់នឹងបញ្ចប់អាជីពជាមួយនឹងការទៅដឹកនាំក្រុមបាត់ទាត់ Real Madrid នៅពេលណាមួយព្រោះគាត់តែងតែបង្ហាញចំណាប់អារម្មណ៍ទៅលើពួកគេជាច្រើនគាត់ទទួលបានការគោរពពីក្រុមបង្វឹកដទៃទៀតហើយពេលនេះគាត់អាចបង្វឹកក្រុមណាមួយក៏បាននៅជុំវិញពិភពលោក